សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីខួបកំណើតគម្រប់ 18 ឆ្នាំមីនាធ្វើខ្លួនឡើងដូចព្រះនាងតារាចម្រៀងនិងពិធីការនីស្រីវ័យក្មេងកញ្ញាមីនាប៉ុន្មានឆ្នាំចុងក្រោយចាប់តាំងពីឈានជើងចូលសិល្បៈមកគេសង្កេតឃើញតារារូបនេះកាន់តែមានសន្ទុះនៃការគាំទ្រ ពីទស្សនិកជននឹងមិនមិនយុវវ័យគ្រប់មជ្ឈដ្ឋានតែម្ដងមិនតែប៉ុណ្ណោះបច្ចុប្បន្ននាងក៏កាន់តែមានការងារច្រើនជាងមុនទាំងតែបង្ហាញវត្តមានក្នុងកម្មវិធីធំធំផងដែរយ៉ាងណាមិញក្រោយជោគជ័យការងារវិស័យសិល្បៈនោះកាលពីម្សិលមិញនេះជាថ្ងៃខួបកំណើតគម្រប់ខួប 18ឆ្នាំរបស់នាងផ្ទាល់ផងដែរបន្ទាប់ពីដល់អាយុ18ឆ្នាំនាងក៏បានរៀបចំពិធីអបអរដែលធ្វើឡើងយ៉ាងអធិកអធមអញ្ជើញនៅភ្ញៀវជាច្រើនចូលរួមក្នុងនោះដែរគេឃើញមានវត្តមានតារាខ្មែរនិងយូធូបប៊ើល្បីៗវ័យក្មេងជាច្រើនរូបក៏បានចូលរួមផងដែរដោយមើលតាមសកម្មភាពក្នុងកម្មវិធីខួបកំណើតតារាស្រីរូបនេះមានភាពសប្បាយរីករាយខ្លាំងខណៈមានភ្ញៀវចូលរួមច្រើនយ៉ាងដូចនេះ លើពីនេះទៅទៀតបើងាកមកមើលការរៀបចំដីកោក្នុងពិធីវិញពិតជាប្រណិននិងលេចធ្លោខ្លាំងតែម្ដងហើយអ្វីដែលកាន់តែចាប់អារម្មណ៍ខ្លាំងបំផុតនោះគឺកញ្ញាមីណាបានតុបតែងខ្លួនក្នុងឈុតពណ៌លឿងនិងមានមកុដថែមទៀតផងម្យ៉ាងវិញទៀតមើលទៅនាងពិតជាស្រស់ស្អាតដូចជាព្រះនាងទៅហើយបន្ទាប់ពីរៀបចំខ្លួនយ៉ាងទាក់ទាញបែបនេះដោយឡែកគ្រប់រូបភាពនិងការ តែស្ដាយថតរូបរបស់តារាចម្រៀងវ័យក្មេងរូបនេះធ្វើឲ្យអ្នកគាំទ្រជាច្រើនលងស្នាយនឹងនាងសឹងតែដកចិត្តមិនរួចគ្រប់គ្រប់គ្នាតែម្ដងចាពិធីខួបកំណើតរបស់ខ្លួនគម្រប់ខួប 18 ឆ្នាំកញ្ញាមីណាតបតែងខ្លួនយ៉ាងស្រស់ស្អាតតែម្ដងជាមួយនឹងឈុតពណ៌លឿងហាក់បីដូចជាព្រះនាងតូចអញ្ចឹងហើយអ្វីដែលចាប់អារម្មណ៍ទៀតនោះភ្ញៀវដែលចូលរួមក៏សិតសឹងតែជាបុគ្គលល្បីល្បី នៅក្នុងស្រុកខ្មែរផងដែរបានរៀបចំខ្លួនឡើងកលិបហៃសូស្រស់ស្អាតគ្រប់គ្នាតែម្ដងចាហើយតេតងនឹងពរមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានពរមេនជាបន្តទៀតដែលតេតងទៅនឹងមហាជននៅតែមិនអស់ចិត្តទោះបីថៃសុំទោសក្តីហេតុអ្វីក្នុងរឿងប្រើគ្រឿងឈុតរចនាបថខ្មែរសូមធ្វើការបកស្រាយចាតាមរយៈរូបភាពនេះគ្រឿងអលង្ការគឺពិតជាដូចទៅនឹង គ្រឿងឈុតបុរាណរបស់ខ្មែរពិតមែនឥឡូវនេះយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាទោះបីជាថៃបានចេញលិខិតសុំទោសប្រជាជនខ្មែរជាសាធារណៈពីខាងភាគីទូរទស្សន៍ប៉ុស្តិ៍លេខ3ថៃក្តីប៉ុន្តែនៅក្នុងខ្លឹមសារនៃលិខិតនោះហាក់បកស្រាយមិនទាន់គ្រប់ជ្រុងជ្រោយនិងលម្អិតដើម្បីជាការឆ្លើយតបទៅនឹងអ្វីដែលប្រជាជនខ្មែរចង់បាននោះទេ ពលគឺនៅមានចំណុចជាច្រើនទៀតដែលប្រជាជនខ្មែរពិសេសអ្នកលេងបណ្ដាញសង្គម Facebook ស្នើចង់ឲ្យមានការបកស្រាយលំអិតជាងនេះជាក់ស្ដែងគឺរឿងទម្រង់គ្រឿងអលង្ការតុបតែងលើតួអង្គសម្ដែងដែលគេឃើញមានលក្ខណៈដូចនឹងទម្រង់គ្រឿងអលង្ការរចនាបថខ្មែរដែលមានលើរូបចម្លាក់នៃជញ្ជាំងប្រាសាទខ្មែរជុំវិញរឿងរ៉ាវនេះបានធ្វើឲ្យពលរដ្ឋខ្មែរយើងមួយចំនួនធ្វើការយករូបភាព រូបចម្លាក់នៅលើប្រាង្គប្រាសាតរបស់ខ្មែរប្រៀបធៀបជាមួយនឹងរូបតួអង្គដែលបានគ្រងនៅសម្លៀកបំពាក់ក៏ដូចជាគ្រឿងអលង្ការក្នុងការសម្ដែងរឿងនោះវាពិតជាមានលក្ខណៈស្រដៀងគ្នាកាំងសភិរយទៅហើយតើធ្វើឲ្យមហាជនជាច្រើនចង់ឲ្យទូរទស្សន៍ប្រទេសថៃបោះលេខ3នោះធ្វើការបកស្រាយឲ្យច្បាស់ម្ដងទៀតដោយសារតែធ្វើការសុំទោសតែរូបប្រាសាទអង្គរវត្តដែលយកដាក់ធ្វើផ្ទៃខាងក្រោយនៃផ្ទាំងផ្សាយពាណិជ្ជកម្មប៉ុ
mộng nị giấy rư cổ, xong tổ nụ lời. Cho châm này bình mật vĩnh, dù liền nạ đáy xong chốt ban chanh mật tệ mà nạ mùi. Chà tạm rùi dạ rụp hiệp, đài là mà hai chôn bàn thuộc cả bình thiệp ní, dương khơi thả, cường à lăng cá đài tù ong xong đánh. Nói khốn nông rừng xoan nha xin này, bọt sơ thà ní tù tù thay bọt lịch bày nốt, bất châm miến lẹ cần nạ đồn, tơ nâng cường à lăng cá, đài là lờ rụp châm lắc. Này bằng bà sát khỏi nà. Vì chân này hơi tớ thử ôi mùa hà chốn bàn xâm đành. Cá mình bình chân chồng bố. Cả yêu cường à lăng cá tớ bẹn nực nông ca xâm đành bẹp nỉ. Chà hơi tệ tôn nâng bồn mê ní đáy cơ xôm ưng chọp tại trâm nỉ.
subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា